នាយកដ្ឋានប្រចាំបាត់ល្មើសវិជ្ជាជីវៈដែលជានាយកដ្ឋានជំនាញមួយមានភារកិច្ចបង្ក្រាបរាល់ព័ត៌មានខ្លីៗទាំងអស់នៅលើបណ្ដាញ social media នេះគេអត់ធ្វើការទេអត់សោះទេហ្មងខ្ញុំនិយាយប្រាប់វាអត់សោះបាទពាក់ផ្កាយពេញស្មាអត់ធ្វើអញ្ចឹងទេបាទខ្ញុំបាញ់ខ្ញុំប្រហោះខ្ញុំសំណូមពរឯកឧត្តមអគ្គស្នងការនិងឯកឧត្តមរដ្ឋមន្ត្រីក្រសួងហាផ្ទៃ មេតាពិចារណារមន្ត្រីណាដែលគេមានឆន្ទៈគេមានសមត្ថភាពធ្វើអាផ្នែកបង្ក្រាបបទល្មើសIT ហ្នឹងបទល្មើសប្រព័ន្ធព័ត៌មានវិទ្យាហ្នឹងបើឡើងទៅអង្គុយតែពាក់សាក់ឃឺខាសេលហ្វីប្រជុំពាក់ក្បាត់កហ្នឹងមិនបាច់ទេរាល់ថ្ងៃនេះជនល្មើសនៅលើបណ្ដាញនៅលើអនឡាញនៅលើបណ្ដាញ social media នេះវាធ្វើសកម្មភាពបានតាមអំពើចិត្តដោយសារប្រធាននាយកដ្ឋានហ្នឹងនាយកដ្ឋានជំនាញមួយហ្នឹងវាគ្មានសមត្ថភាពធ្វើ គាត់អត់ចង់ធ្វើបាទអញ្ចឹងយើងរកអ្នកណាដែលមានសមត្ថភាពដែលមានឆន្ទៈក្នុងការធ្វើនេះខ្វះស្អីក្មេងៗបញ្ញវន្តក្មេងៗដែលគេមានបច្ចេកទេស IT ខ្លាំងៗគេមានមកកគប់អញ្ចឹងហើយបាទខ្ញុំសំណូមពរទៅឯកឧត្តមសុធិតឯកឧត្តមសុខាណាមេត្តាពិចារណាធ្វើម៉េចអាចរកមនុស្សថ្មីជំនួសបានទេនៅនាយកដ្ឋានប្រចាំបទល្មើសជាតិជាតិហ្នឹងពីព្រោះគាត់អត់ធ្វើការអីសោះហើយជន់ល្មើសបំផ្លើសបំភ្លៃ យើចាំកោសភាពការពេញបណ្ដាញ social media ហ្នឹងណាយូរយូរទៅជាពួកខ្ញុំជាអ្នកលេង Facebook ជាអ្នកកាសែតទៅជាអ្នកនាំពាក្យជំនួសអង្គភាពជំនួសមន្ត្រីមួយចំនួនពីព្រោះគេបំពុលច្រើនពេកឥឡូវតែចាំអ្នកនាំពាក្យគេបំភ្លឺយឺតព័ត៌មានហ្នឹងវាត្រូវសាយភាយច្រើនអញ្ចឹងយើងត្រូវតែចេះមុខជំនួសថាហ្នឹងមិនពិតទេអាហ្នឹងវាចេះខំពយល់គេជំនួសហើយគណៈអង្គភាពជំនាញដែលមានសក្តិពេញស្មារតីអត់ធ្វើបាទ មានស្អីក្រោមសមត្ថកិច្ចទេបងប្អូនចៅ hacker ចៅ IT ខ្លាំងប៉ុណ្ណាក៏ដោយពីព្រោះអស់ហ្នឹងនៅក្រោមកណ្ដាប់ដៃរបស់ប៉ូលីសទេចាប់នៅដល់ណាក៏ចាប់បានដែរសហការជាមួយក្រសួងប្រៃសណីមានតែប្របាក់ស្អីប្រព័ន្ធ IT ហ្នឹងតែក៏អត់ធ្វើទេណាអញ្ចឹងនិយាយដល់ព័ត៌មានខ្លាំងៗយើងនិយាយទៅដល់អង្គភាពដែលទទួលការងារហ្នឹងបាទ ខ្ញុំហ៊ាននិយាយថានាយកដ្ឋានប្រជាបណ្ឌិតមើលចែកជានឹងអត់ធ្វើអីសោះហ្មងបាទមិនដឹងថាការងារគាត់រងថ្ងៃគាត់ពាក់ផ្កាយនឹងគាត់ទទួលហើយទៅប្រជុំមិនដឹងថាគាត់ទៅរៀបការឲ្យមេគាត់អគ្គយ៉ាងម៉េចទៅរៀបការឲ្យរដ្ឋមន្ត្រីយ៉ាងម៉េចបើការងារគេបំពុលពេញ Facebook ទាំងអស់បំពុលមិនក៏បានដែរបាទអត់ធ្វើបាទអត់ធ្វើអញ្ចឹងហើយបាទខ្ញុំនិយាយដដែលថាឥឡូវយើងខ្វះមនុស្សឬយ៉ាងម៉េច យើងរកមនុស្សណាដែលគេមានសមត្ថភាពទៅធ្វើឬអ្នកណាដែលគេមានឆន្ទៈទៅធ្វើហើយបើគាត់នឹងមិនអាចដកបានមិនអាចដាក់មិនអាចបោះបង់ចោលបានយកគាត់ទៅដាក់កន្លែងណាផ្សេងដែលមិនសូវអាចយើងប៉ះពាល់ទៅណាព្រោះឥឡូវនេះពិភពលោកវាដើរកាន់តែរីកចម្រើនទៅមុខអញ្ចឹងអាចៅ IT នឹងវាមានច្រើនបាទខ្ញុំតែនិយាយដល់រឿងហ្នឹងខ្ញុំត្រូវរំលឹកអារឿងហ្នឹងរឿងនយុកដ្ឋានប្រចាំបណ្ឌិតមើលផ្សេងជាតិហ្នឹងអត់ធ្វើអីសោះណាគេបំភ្លៃគេបំពង់ ពេញទឹកពេញដៃបានតែពាក់សាក់អួតលិចអួតកើតទៅក្បែរអ្នកធំថតហោះអីចឹងទៅតែការងារអត់មានផងចាញ់ពួកអ្នកលេង Facebook ផងថ្ងៃនេះបានបងប្អូនយើងអ្នកលេង Facebook នេះអ្នកគ្រប់គ្រងរដ្ឋាភិបាលជួយពន្យល់ជួយបកស្រាយជួយប្រាប់ថាអាហ្នឹងខ្លាំងៗទេយូរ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 ប្រជាជនទៅជាដើរជំនួសបាទដើរជំនួសអាដែងអង្គភាពរដ្ឋអាជ្ញាធរអីបាទ ពីពលបំពល់ច្រើនពលមានខ្លាំងខ្លាយច្រើនបាទខ្ញុំនិយាយចេញខ្ញុំមិនដែលខ្លាចគេខឹងទេបើខ្ញុំខ្លាចខឹងខ្ញុំអត់ខ្លាចគេនិយាយទេអឺបើខ្ញុំខ្លាចគេខឹងខ្ញុំមិននិយាយទេអញ្ចឹង